បងប្អូនអ្នកនាងបានតម្លៃ8លានជាងណាពុកម៉ែបងប្អូនអ្នកនាងបានសទ្ធី140 ចាស់អូខេហើយកងកលាកាប់មកអេមណាសំណុំទាំងអស់ទាំងដៃទាំងម៉ាស៊ីនអូខេបងប្អូនអ្នកនាងតោះអរគុណច្រើនជួបមានវីដេអូក្រោយបើពេញចិត្តកុំភ្លេចជួយ subscribe និងចុច like និង video ថ្មីៗ
Speed Channel YouTube Thai Money Chat. Bạn. Ở con. Bye bye.